មីរ៉ាខលដុកទ័រធីរ៉ាចា៎ជម្រាបសួរបងប្អូនអ្នកនេះនៅសូមស្វាគមន៍មកកាន់កិច្ចសភា Korean Thera Beauty Show នេះចា៎បងប្អូនអ្នកនេះនៅក្នុងវគ្គនេះគឺតែងតែផ្ដល់ជូនជាមួយនឹងចំណេះដឹងល្អល្អពិសេសគឺកន្លឹះចា៎ដែលបងប្អូនអ្នកនេះចង់ដឹងចង់ឮដើម្បីថែរក្សាសម្រស់របស់យើងឲ្យស្រស់ស្អាតក្រៅពីចំណេះដឹងដែលបងប្អូនយកទៅអនុវត្តហើយបងប្អូនក៏អាចមកជួបចាជាមួយនឹងអ្នកជំនាញដ៏ត្រឹមត្រូវរបស់យើងតែម្ដងគឺលោកស្រីអគ្គនាយិកានៃមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរ៉ាហើយនៅក្នុងថ្ងៃនេះមិនត្រឹមតែមានវត្តមានរបស់នាងខ្ញុំដែលជាវិធីការនីក៏មានការចូលរួមពីតារាកញ្ញាផងដែរជួបជាមួយនឹងប្រុសស្អាតទាំងអស់គ្នាជំរាបសួរបងអូនសុភារិតចាជំរាបសួរបាទតាសកិច្ចជំនាញគ្នាខ្ញុំបានមកឯសុភារិតបាទសប្បាយចិត្តមែនតើបានជួបបងសាជាថ្មីចាជួបគ្នាទៀតហើយថ្ងៃនេះមកលក្ខណៈថាមកគឺទាំងព្រមតែម្ដងទាំងស្រស់សង្ហានិយាយទៅបន្តពីយើងបានមកជះរៀងសង្ហាតែម្ដងបន្តពីបានធ្វើខ្លួនស្អាតហើយបាទឥឡូវយើងចាប់ផ្ដើមមានផ្លៃខុសពីមុនដែរបាទពេលដែលយើងបានមកធីរ៉ាហើយគឺធ្វើយើងស្អាតស្អាតផ្លៃហ្មងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ទៅស្អាតផ្លៃចាអរគុណឥឡូវយើងមកជួបជាមួយនឹងអ្នកជំនាញរបស់យើងហើយយើងប្រកាសជាចង់ស្អាតទៀតចាយើងស្អាតប៉ុណ្ណឹងហើយយើងអស់ចិត្តយើងចង់ឲ្យស្អាតជាងនឹងទៀតចាអញ្ចឹងជួបជាមួយនឹងលោកស្រីអគ្គនាយិកាធីរ៉ាដូចតទៅសូមជម្រាបសួរចាកាន់តែស្រស់កាន់តែសុងាចាស្រស់សង្ហា굉장히멋진어배운것같아요지금아마도제생각에연기를하는것같은데어굉장히슈퍼스타가될것같은그런느낌입니다កថារាគេទៅយុះមើលទៅសង្ហាខ្លាំងហើយមើលទៅគឺមានសមត្ថភាពខ្លាំងក្នុងការសម្ដែងអញ្ចឹងថាជាថ្ងៃអនាគតគឺកាន់តែល្បីខ្លាំងតែម្ដងចា៎네요즘에저희티아라에는많은손님들이찾고계셔서제가아침에출근하기전에원장님하고저하고출근함과동시에같이일을시작하는경우가많이있고요어제같은경우에는거의집에가니까9시가다되어정도로늦게까지손님이계셔서바쁘게나날을보내고있습니다저희매니저들도론도홍도굉장히바쁜데요너무들열심히해주고어떤날은하루종일밥도못먹는데너무손님들한테서비스도잘해줘서요즘직원들과함께손님들한테감사하다는말씀꼭전해드리고싶습니다그다음으로사이프터그마예는껏러워클랑맨텐하이페클라페프룩랑껏은쟤뭐트워간딴ដោយថានៅហាងអត់ទាន់រៀបចំស្រុកបួរទេប៉ុន្តែអតិជនខ្លះគាត់អញ្ជើញមកទាំងព្រលឹមតែម្ដងចាចាហើយពេលគាត់អញ្ជើញមកព្រលឹមហ្នឹងគាត់បើកហាងចាស់ញូចូលហ្មងចាចាធ្វើឲ្យលោកស្រីនិងបងអូនគាត់គឺរវល់ខ្លាំងមែនទាំងពេលព្រឹកដល់ពេលខ្លះគឺដល់យប់តែម្ដងដូចជាសមិញគឺគាត់រំទៅដល់ផ្ទះម៉ោង9តែម្ដងចាហើយដោយសាររវល់ខ្លាំងអញ្ចឹងមិនថាលោកស្រីឬក៏បងអូនឬក៏បងបកប្រាក់បងហងចាបកប្រែអ្នកទីគាត់រវល់ខ្លាំងដូចថាពេលខ្លះក្នុងមួយថ្ងៃអត់បានមានពេលញ៉ាំបាយចាចាប៉ុន្តែក្នុងពេលហ្នឹងក៏លោកសៃគាត់សប្បាយរីករាយក្នុងការទទួលអតិជនហើយនឹងអរគុណដល់បុគ្គលិកហើយនឹងអតិជនដែលព្យាយាមជួយគាត់ចាគំរូរបស់គាត់ហើយបុគ្គលិកក៏រីករាយក្នុងការធ្វើការជួយគាត់ផងដែរចាចាប៉ុន្តែនៅតែសរសើរដែលនៅតែមានកម្លាំងចាហើយនៅតែស្រស់ស្រាយហើយមើលទៅគឺមានសុខភាពល្អពិសេសគឺនៅតែស្អាតរូបសម្រស់ចានៅតែស្រស់ស្អាតចាអត់ចង់ចាលោកស្រីស៊ូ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 ដើម្បីស៊ូស៊ូដើម្បីធីរ៉ាប៊ូធីចាអរគុណចាអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរបងប្អូនទាំងអស់គ្នានឹងទទួលបាននៅចាព័ត៌មានមួយទៀតដែលតកតងទៅនឹងទម្លាប់មិនល្អដែលប៉ះពាល់ដល់សុខភាពរបស់យើងចាអញ្ចឹងគឺនិយាយតកតងជាមួយនឹងទម្លាប់ដែលធ្វើឲ្យខូចដល់សុខភាពចាបើនិយាយទៅតកតងជាមួយនឹងសុខភាពល្អគឺផ្សារភ្ជាប់ជាមួយនឹងទម្លាប់ប្រចាំថ្ងៃរបស់យើងល្អល្អផងដែរចង់នឹងថាដើម្បីឲ្យមានសុខភាពល្អតើយើងគួរតែមានទម្លាប់ល្អល្អប្រចាំថ្ងៃអ្វីខ្លះដែរចា네무조건많은양의물을먹는다고좋은건절대아닙니다찬물을드시는분들계속찬물을드시는분들이계시는데요찬물보다는좀따뜻한물을마시는습관이굉장히좋습니다몸안에지방을태우려면체온보다높은온도에물을섭취해체온을높게유지하는게좋은데요40도정도의미지근한물을마시고한번에많은양의물을드시는것보다조금씩조금씩나눠서드시는게굉장히몸을건강하게만들수가있습니다몸속세포가물을받아들일수있는수분의양이정해져있기때문에흡수되지않은그수분은모두다소변으로배출되면서오히려신장에부담을줄수가있으니까적당량의물을드시는것을잊지마시고요물과함께몸안의수분감을오랫동안유지할수있는수분히알루론을권리해드리겠습니다그다음좀보ទម្លាប់ប្រចាំថ្ងៃដែលយើងចាំបាច់ដើម្បីឲ្យសុខភាពយើងល្អគឺបងប្អូនភ្នាក់ចាស់គាត់តែគាត់ថាការញ៉ាំទឹកច្រើនគឺជួយសុខភាពបានច្រើនចា៎អញ្ចឹងចំពោះការញ៉ាំទឹកគឺវាមានអត្ថប្រយោជន៍ជួយសុខភាពយើងបានយ៉ាងក៏ពិតមែនប៉ុន្តែគឺគ្រប់លក្ខខណ្ឌដែលថា
การย้ำจังคลั่งคืออาจจะสกปรกคือเหมือนตรมตรมเตนจังเหรอเตะตรงหนังการย้ำคือบางองค์ละก็จะจัดย้ำตึกตะเจี๊ยจ้าไปขนมหายก็จะย้ำตึกตะเจี๊ยจานไปเกาะเสือเราได้จำปูหลุดใส่คือกดในน้องบางคนไอตลบโดยจิการย้ำตึกกระดาอุ่นๆคือโดยทางเสตโตนะพิบัยแซ่สับบางซาเซจิการละจ้าให้ยึงย้ำคือเหม็นย้ำจานของเปย์ละมุ้ยยึงเม็นเปย์ที่ยึงย้ำดองติ่งดองติ่งจ้าวิอาจุยส่งเพย์ยึงละมองไปบ้านให้ดังจุยเดียสร้างกำดานของน้องเรียงกายยึงบานละให้เปย์ละยึงย้ำตึกกระดาอุ่นๆเต้คือวิจุดดอกจิตคลายบานติดจ้าจังคือบางคนไหนกอดมีนตำรวจเขากอดไอ้ใกล้ปลายหนังกายย้ำตึกกระดาอุ่นๆไปคือจิการละให้จมพัวการย้ำตึกนั่นคือเปย์ละยึงย้ำคือในครองเรียงกายบางยุคคือมีกำลังมวยแต่ตัวตึกนั่งเจ็ดสำนักในครองเรียงกายบางยุคคือมีกำลังมวยเป็นแต่บางส่วนที่ยังย้ำเลิกคลังไปคือวิ่งไอ้เราสมเปียดเราลำร้องโน้บางยุคได้จานจังยังย้ำให้ยังกูแต่ปันสมานทำเป็นฮะย้ำหลังจานลีดไอ้คือเราสมเปียดอาเตจ้ายังย้ำย้ำตามเรียงกายยังยังตัวจ้าให้บางส่วนที่บางคนได้กอดจังเรียงกายบางกอดการแต่มีสกปรกล้อให้ในสบายยืมมีสมน้ำไปอย่างน้องเมาคือยืมสายยำตึกดาวดุนให้ไอจิ้วจิบรถพอน้องครองเขียนตัวเทราประแทนเต็ดคือการแต่จู่ไอสำหรับว่ายืมนั่งการแต่ซอฟต์สาร์คือพื้นบ้านมาตัวครูนแต่ลองให้จับพวกรถพอนั่งเจ๊แฮมปอได้บินชมูทแฮมสปูนให้โดนลูนให้จับพวกรถพอนั่งคือไปได้ยืมยำตึกให้ยืมยำรถพอนั่งคือสบายยืมสมน้ำไปอย่างน้องไปได้สบายยืมพื้นสมน้ำไปอย่างน้องคือสบายยืมอันนี้ล้างจูนใหญ่คือเคยยืมอารมณ์ล้อแต่ลองให้สกปรกล้อสปูนไฮโดรูนจ้าสปูนไฮโดรูนจ้าการเรียกนะกัดโจลจ้ายังย้ำเตอร์คือไฮให้มอเตอร์โดรูนโดรูนสะอาดโดรูนสะอาดแจ้งจังนี่คือจิตจำได้ดังมวยมันไทม์เต็มหล่อเหมือนแต่ทำไมสำหรับมอบโอนอคเนียโปรธาแต่ลืมใหญ่แทงย้ำต่อบอลช้อนโอในคลาสเต็มเหมือนปีลิตเอให้กับเหมือนใบลิตได้นะคะแผงประมวลปอลิตนะมั้งไงจ้าประมวลวิทย์พิจารณาดังอากาศสถิตยังวิทย์กระดาษเดี๋ยวไปยังจะจะตะเจียตะเจียไม่กล้าจะเอาตะเจียตะเกาะไทยมันเดือดเนี่ยประเทศดูก่อนยืงไอ้สัมดังกระไรกระไรกระไรนั่นคือจะตะเกาะไทยตะเกาะจ้าตะเกาะตะเจียยำปะบ่ามงปะบ่าเล็บจ้าทอดกระดาษให้ตะกระดาษติดยำอัดเกาเต้จ้าตะเจียนั่งหัวอึกอึกอึกมีพวกกระเล็กทะเลเทราบเนี่ยมองก็จะจัดยำตะเกาะให้ก็จะจัดยำตะเปรงเงี้ยให้ก็คุยตะเปรตะเกาะให้เรียงก้นสโกไม่มองมันแตกมาพวกก็ลองรังห้องแบบน้องจ้าคือมันทานยำตะมันประกาศทานยำตะเต้สกปรกละอ่อนเต้จ้าก็ยืนยำเขาเนี่ยจ้าชอบมองเอาแปะป้อนอยู่ไหมอุจจาระทับบัตรส่วนจีจึงสเตรฮะยังแต่ยังเธอการเงินฮอตจานเธอการเงินจานถ้าไปอัดปั๊บปอดสกปรกบ้างเนี่ยปั๊บปอดเลยนะมีปั๊บปอดเลยนะ왜냐면은직장에다니는사람은월요일날흔히월요병이라고할수있는만성피로가높은날이라고생각하시면좋은데요스트레스를받을때마다정신적인피로를메고또칼로리가높은음식으로대처하시는분들이있습니다오히려스트레스를받을때는식사량을줄이고우리몸에서코티졸이라는호르몬생성을자극하기때문에이렇게코티졸로인해서그때식사를많이하시게되면오히려살이두배정도찌실수가있으니까그럴때는음식을조금줄이고스트레스를해소하시는게가장좋습니다스트레스로인해서살이찌는경우에뱃살이찌는경우가가장많은데요이때는저희티아라에오셔서크라이오피스로관리하시기바랍니다ก็ถ้าจมพัวปัญหาสตรีคือวิ่งไอ้ปักปอดเราสกปรกบางอย่างเลยแซ่บางคนเพจจ้างก็กดเฟอร์กางเงียบไปจำทั้งไงจ้าให้เป็ดได้กดตัวเฟอร์กางเงียบคือเป็ดได้กดสำหรับดองไงตัวไงจ้างก็ตายแต่ก็ดองไงจันดองไงจันที่ได้ตัวเฟอร์กางจ้าอัตตาดองได้กดสตรีมอนกดลำบากมอนนะจ้าจังบ่เนื้อกระเรกให้ทางไงจันจิตไงสตรีไปยืนยังไงจันดาวตรอบจ้าจ้ายังจะเลือกกำลังเจ็ดนะแม่จ้าดองไงจันดาวตรอบบ้องดองไงจันบ้องสบายเจ็ดนะจ้าแต่สร้างไงจันคือเมียนกำติถอนจ้าบันเลยไม่บันเลยยังบันเลยรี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 การเงี้ยบ้องจ้ารีรีจีการเงี้ยได้รีรีจ้าจ้าสุพิรัตน์ก็เชิญแม่เอาแต่เมียนการเงี้ยรีรีมองผัวยืงเมียนการเงี้ยเมียนเลยจ้าโดยอะไรนั้นไปคลาสต์โดยคือสไตล์ได้บ้องสไตล์ของท่าเดซ่ายังตัวการเงินฉลาดปียังตัวฉลาดก็สไตล์นั่นแหละบ้องก็ตัวบ่โดยบ้องปฏิการนี้ไอ้ยังไงจะทำจันกี้ไอ้บางเราจังบ่เชื่อตัวสำได้พี่ฉลาดพี่จันดอกสอกจังยังเอาไม่รู้ไงแต่ไปสไตล์ตัดยังเชื่อเท่าหงส์ใจแต่ไปแล้วต้องไปคลาสตัดมาตัดก็คือฟูบ้องไปคลาสสไตล์ได้จ้ายังจังดอกไข่นี่คือไข่กะกอบบ้องศิลปะกอบศิลปะการนี้ไข่นี่คือไข่ระบบจ้าไข่ระบบบ้องจ้าจังพวกบ้องอัดสไตล์ให้อ่อนแต่ก่อนสไตล์จะไปไหนได้ฮะสไตล์การเงียบสไตล์การเงียบตัวบ้านมาตัวบ้านไปคลาสจังไหมแต่บ้องต่อไปยังเวียนมาบกโจ้เนี่ยไปสไตล์ได้จ้า
អត់ដឹងថារឹសរបស់មីណាចាហើយចំពោះបញ្ហាស្ត្រេសបងប្អូនខ្លះពេលដែលស្ត្រេសគឺធ្វើឲ្យគាត់នឹងទាក់ទងស្មាតដៃរបស់គាត់គឺមានអំថារឿងហត់នៅរឿងអស់កម្លាំងចាដល់ពេលអស់កម្លាំងទៅគឺធ្វើឲ្យគាត់នឹងរូវិធីសាស្ត្រដើម្បីបំបត្តិស្ត្រេសគាត់ចេះរកការញ៉ាំ ច្រើនចាគាត់បាក់ស្ទេះគាត់តែញ៉ាំអីដើម្បីបាក់ស្ទេះគាត់ព្យាយាមញ៉ាំអាហាររៀងច្រើនអញ្ចឹងគឺធ្វើឲ្យគាត់រាងកាយរបស់គាត់នឹងគឺដូចថាសុខភាពអត់សូវល្អហើយគឺអាការញ៉ាំរបស់គាត់នឹងគឺកាន់តែកើនឡើងជាងពេលធម្មតាផងដែរអញ្ចឹងចំពោះអ្នកដែលគាត់មានបញ្ហា stress គឺគាត់មានអាសាធាតុដូចថាអរម៉ូនមួយដែលមានឈ្មោះថា cortisol អានឹងជាប្រភេទពាក្យពេតបងខ្ញុំបកតាមអ្វីដែលគាត់និយាយណាបងហើយពេលដែលបច្ចេកមកនៅក្នុងរាងកាយរបស់យើងចេញក្រៅមកទៅគឺវាធ្វើឲ្យខ្លាញ់របស់យើងចាប់ដើមកកទៅវាធ្វើឲ្យយើងឡើងកាឡូបានវាអត់បានបច្ចេកមកក្រៅចាជាតិខ្លាញ់ទាំងអស់នឹងអញ្ចឹងគឺពេលដែលយើងកំពុង stress យើងញ៉ាំចំណីអាហារធ្វើឲ្យយើងឡើងកាឡូនឹងទ្វេជា ពេលដងលុះជាអ្នកធម្មតាញ៉ាំម្ហូបអាហារទៀតចាគឺវាឡើងខ្លាំងកាឡូខ្លាំងអញ្ចឹងចំពោះបងប្អូនដែលគាត់មានបញ្ហាស្ត្រេសដោយសារការឡើងកាឡូហើយគាត់ញ៉ាំអាហាររៀងច្រើនអញ្ចឹងធ្វើឲ្យគាត់ឡើងផ្នែកណាមួយនៅរាងកាយហីចាអញ្ចឹងពេលហ្នឹងគឺគាត់ជាពិសេសគឺនៅត្រង់ក្បាលពោះតែម្ដងចាអញ្ចឹងចំពោះបងប្អូនដែលគាត់ចង់ឲ្យស្រកក្បាលពោះគឺអាចទទួលធ្វើជាសេវាកម្មជាម៉ាស៊ីនមួយដែលមានឈ្មោះថា Cryofit ហើយចំពោះម៉ាស៊ីនហ្នឹងគឺងាយស្រួលមែនតើបងប្អូនចំណាយពេលទៅតែ50ទៅ60នាទីពេលដែលយើងធ្វើទៅយើង យើងដាក់នៅលើក្បាលពោះរបស់យើងរយៈពេលហ្នឹងហើយពេលយើងដោះចេញមិនថារៀងស្លាស់ពោះស្រួលហើយរយៈពេលមួយទៅពីរទៅគឺពោះយើងចាប់ដើមស្រកហើយចំពោះម៉ាស៊ីនហ្នឹងគឺវាដុតដោយកម្ដៅតិចអញ្ចឹងពេលដែលយើងបាត់ជើងមកគឺជាតិខ្លាញ់មកជាមួយនឹងការបាត់ជើងហើយមានការឈឺចាប់អត់មានស្នាក់ស្នាមផងដែរចាសេវាកម្មនៅធារាគឺជាស្ថាបជាសេវាកម្មមួយដែលធ្វើយើងធ្វើទៅគឺអត់មានការឈឺចាប់ មានផលប៉ះពាល់ចាហើយដូចជាម៉ាស៊ីនកាយូហ្វីតនឹងទៅពេលយើងធ្វើអំឡុងពេលដែលយើងធ្វើក៏យើងមានអារម្មណ៍ថាយើងស្រួលខ្លួនហើយក៏យើងបានសម្រាកស្រួលថែមទៀតចាគេអត់មានធ្វើទុកបុកម្នាញ់អីចឹងណាតែចាប់អារម្មណ៍ខ្លាំងហើយពិសេសគឺលឿនសមត្ថភាពនៅក្នុងការសម្រកលក្ខណៈថាគឺសម្រកបានលឿនហ្មងណាចាដែលប្រើជាមួយនឹងកាវាកម្ដៅត្រជាក់ចាកម្ដៅត្រជាក់ចាគេហៅថាការសម្រករាងដោយធាត់ត្រជាក់ ចាដោយធាត់ត្រជាក់ចាគេហៅថាគេសម្រាប់ដោយវិធីត្រជាក់អត់ធ្វើយើងឈឺចាប់ទេសម្រាប់ខ្លាញ់ដោយវិធីត្រជាក់បានអត់ធ្វើយើងខ្លួនយើងឈឺចាប់ទេតែស្រក់ខ្លាញ់ហ្នឹងខ្លាញ់ដោយសារតែយើងធ្លាប់ដឹងថាបើសិនជាចង់ឲ្យដុតខ្លាញ់វាច្រើនតែដាក់ក្តៅក្តៅយើងធ្វើអីដូចញ៉ាំទឹកអីក៏ត្រូវទៀមទៀតតែក្តៅក្តៅដល់ពេលបច្ចេកទេសខាងធារាមក สมรอดได้เจ็บมีแบบคลายเบียดได้เต็สติ้งจําตัดเต็สติ้งมือละอ๋อเหมือนเต้นจําหมู่จํานวนเตียจ้าได้จ้องดังท่าក្រៅពីตํารวจมันละอได้จําเรียบจูนี่ตามีตํารวจมันละอไว้ภาษาเตียได้ฤทธิ์ได้ทั่วให้ค่อยสุขภาพจ้าเออ밤에 활동을 많이 하시거나 늦게까지 잠을 안 주무시는 분들은 지방 소모로 되면 단백질의 활성이 뚝 떨어져서 비만으로 이어질 수가 있습니다. 우리 몸은 깊게 잠든 수면 시간 동안 지방이라든지 에너지를 소모할 수가 있기 때문에 평상시 몸을 건강하게 만들려면 숙면을 하시는 게 가장 좋은데요. 몸이 건강하면 혈액순환이 원활해서 체중 감량까지 도와줄 수가 있습니다. 또 늦게까지 잠을 자지 않으면 가끔 이제 또 야식의 유혹에 빠지는 경우가 있으니까 조심하시는 게 좋은데요. 이렇게 숙면을 도와주면서 지방세포가 활성화되는 걸 예방할 수 있게끔 저희 TRS에서 권해드린 닥터라면 케어를 권해드리고 있습니다. គាត់ឧស្សាហ៍ធ្វើសកម្មភាពឬធ្វើការងារនៅពេលយប់ចាអញ្ចឹងពេលដែលគាត់ធ្វើនៅពេលយប់ហើយគាត់អាចប្រើបានកេងនៅពេលយប់អញ្ចឹងគឺធ្វើឲ្យរាងកាយរបស់គាត់គឺអាសាធាតុប្រូតេអ៊ីននៅក្នុងរាងកាយបន្តែពេលដែលយើងអត់បានកេងពេលយប់ហើយយើងអត់បានធ្វើយើងធ្វើការងារពេលយប់អញ្ចឹងអាចប្រូតេអ៊ីននឹងវាអត់ប្រើផលិតអញ្ចឹងវាអត់បានដុតជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងអញ្ចឹងធ្វើឲ្យអ្នកដែលគាត់ដូចថ
ิงเตี้ยคือเลยท่ากดเกงเกะสสกอบได้จ้าจังจุบโป๊บบอกว่าไหนกดเมียนต่ำหลบเกงหนูไปยุบด้วยก็กดเพื่อการหนูไปยุบกดกลัวแก่ต่ำหลบ
ើនៅពេលថ្ងៃវិញហើយពេលយប់គឺយើងយកពេលមួយដែលល្អសម្រាប់គេងឲ្យបានស្កប់ស្កល់ចា៎ហើយនឹងពេលដែលយើងគេងស្កប់ស្កល់គឺរាងកាយរបស់យើងនឹងវាអាចបញ្ចេញថាមពលដុតជាតិខ្លាញ់នៅក្នុងរាងកាយយើងបានល្អផងដែរចា៎អូខ្លួនប្រាណយើងឆ្លាតណាចា៎ចា៎គេដឹងពេលវេលានៅក្នុងការដុតចារំលីជាតិខ្លាញ់ពេលយប់ឡើងចាអត់ធ្វើអីក៏អាចស្រកលោបានដែរចាហើយនឹងមួយវិញទៀតបើសិនជាបងប្អូនណែគាត់អត់កេងពេលយប់បងធ្វើឲ្យគាត់ហេវហើយហេវបែបទៅអូនចឹងចង់ញ៉ាំអាហារចាចង់ញ៉ាំអាហារចាគាត់កេងអត់លក់អចាអត់កេងលក់ទៅចង់ញ៉ាំអាហារនៅពេលយប់ពេលដែលគាត់ញ៉ាំអាហារនៅពេលយប់ទៅគឺរាងកាយរបស់គាត់ក៏ធ្វើឲ្យគាត់នឹងឡើងកាឡូបានឬក៏ដូចថាធ្វើឲ្យគាត់រៀងហើមបានចាអញ្ចឹងពេលត្រឡប់ទាំងអស់ហ្នឹងគឺយើងគួរតែជិះវៀងចាហើយនឹងបើសិនជាយើងព្យាយាមកេងនៅពេលយប់ឲ្យបានគ្រប់គ្រាន់គឺសុខភាពល្អហើយចរន្តឈាមរបស់យើងគឺដំណើរការបានល្អទៀតចាប៉ុន្តែបើសិនជាបងប្អូនដែលគាត់រីកថាប្របាក់កេងយប់ឡើងថាដោយសារគាត់ត្រឡប់ពីមុនគឺគាត់អត់សូវកេងពេលយប់អញ្ចឹងគឺគាត់ប្របាក់នឹងការកេងគាត់អាចអញ្ជើញមកធារាបានដើម្បីទទួលជាសេវាកម្មដែលមានឈ្មោះថាដុកទ័ររ៉ាមីនខេហើយចំពោះសេវាកម្មនឹងពេលដែលយើងធ្វើឲ្យវាជួយបណ្ដាញចិត្តពុលហើយយើងរៀងស្រួលខ្លួនហើយពេលយប់ឡើងគឺយើងកេងបានស្កប់ស្កល់ល្អផងដែរចាជាពិសេសសុខភាពល្អចាចានេះក៏ជាចាគេហៅថាការជម្រាបជូនមួយសម្រាប់បងប្អូនដែលគាត់ចាមានបញ្ហាគេអត់លក់ដែរចាតែគាត់អត់លក់យូរពេកគាត់ដែរគាត់វាមិនមែនតកតងជាមួយអីមិនមែនដាគាត់ធ្វើការយប់ឬក៏គាត់នៅលេងទូរស័ព្ទយប់ជ្រៅអីឬក៏ជាប់ទូរស័ព្ទអីយប់ជ្រៅអីតែគេអត់លក់ហ្មងអញ្ចឹងបងប្អូនអរគ្នាអាចមកជួបជាមួយនឹងលោកស្រីបានដើម្បីទទួលបានជាមួយនឹងការពិភាក្សានិងការថែរក្សាសុខភាពបងប្អូនពិសេសគឺទទួលយកជាមួយនឹងសេវាកម្មដុកទ័ររមីនខែនេះព្រោះថាដើម្បីជួយបងប្អូនគេងលក់ជាជាងដែលបងប្អូនគាត់ប្រើថ្នាំអញ្ចឹងណាហើយក៏យើងអាចកែប្រែទម្លាប់របស់យើងឲ្យយើងពេលយប់ឡើងយើងគេងលក់ធម្មតាផងដែរចាអរគុណមែនតើក៏នៅមានពីសំណួរទៀតនៅវគ្គចុងបញ្ចប់ចាយើងខ្ញុំសូមសម្រាប់បន្តិចសិនចាអរគុណដល់មកជួបគ្នានៅវាចង់មកចាប់តែម្ដងជាមួយកិច្ចសភាកូរ៉េទីរ៉ាប់យូទីសូចាតកតងជាមួយនឹងទំលាប់ដែលมันល្អធ្វើឲ្យខូចសុខភាពរបស់យើងចាអញ្ចឹងជាបន្តទៀតនេះក៏ចង់ដឹងផងដែរថាតើដើម្បីបានសុខភាពល្អយើងគួរមានទំលាប់ញ៉ាំអាហារយ៉ាងដូចម្ដេចដែរចាខងកាលវិញសូមនឹងបេតារំជីវិតជុំគណោះ오시는 거 어떨까 이런 생각을 권해 드리고 있습니다 우리가 가장 많이 시켜 먹는 배달음식 탑 3는 아무래도 치킨이라든지 피자 햄버거 등 걸 굉장히 많이 시켜 먹는데요 이 음식들은 모두 고열량 메뉴라고 생각하시는 게 좋습니다 이런 음식은 주로 밤늦은 시간에 시키는 경우가 많이 있습니다 특히 요즘에는 유튜브를 통해서 먹방 프로그램들 굉장히 많이 보시는데요 먹방 보면서 치킨이라든지 햄버거 피자들을 굉장히 맛있게 먹기 때문에 시켜서 많은 양의 음식을 먹게 되고 이로 인해서 건강도 나빠지지만 살도 찌는 경우가 좀 많이 있으니까 조심하시기 바랍니다 식단 조절과 함께 식사 전 채소를 먼저 드시는 습관을 가지시는 게 좋고요 포만감을 느낀 다음에 단백질이나 탄수화물을 골고루 섭취하시는 게 좋습니다 식사 전 건강을 위해서 또 살찌는 것을 예방하기 위해서는 저희 TR에서 권해드린 온라이드로 관리하시기 바랍니다 그 다음 아버지 부부 먹고 날 것 ដើម្បីសុខភាពរបស់គាត់ល្អគឺគាត់គួរតែប្រឈប់ការកំងមហូបដឹកជូនមកចាពេលគ្នានេះយើងចិច្ចកំងឲ្យគេយកមកដល់ផ្ទះហ្នឹងចាអញ្ចឹងគួរតែលុកចោលអេបទាំងអាម៉ាក្នុងទូរស័ព្ទស្មាតបងរបស់បងប្អូនលុកចោលតែម្ដងចាជាពិសេសគឺបងប្អូនដែលគាត់ហូបមហូបកំងហ្នឹងមកហ្នឹងគឺគាត់ចូលចិត្តកំងតែពេលយកទៀតចាពេលល្ងាចមួយពេលយប់ឡើងគាត់មានពេលញ៉ាំចាគ្រប់គ្រាន់មកពេលថ្ងៃគាត់គិតថាប្រហែលគាត់ញ៉ាំអីដែលតិចតួចបានហើយចាហើយអាហារដែលជាប់ top 3គឺមានលើអឺមនពងហាំប៊ឺហ្គឺហើយនិងភីហ្សាចាណារបស់អឺពងចាអាហារបំពងគឺឆ្ងាញ់ណាចាឆ្ងាញ់ចាហើយចំពោះអាហារហ្នឹងគឺជាអាហារដែលសម្បូរកាឡូរីខ្ពស់ខ្លាំងចាអញ្ចឹងពេលដែលគាត់ហូបគឺអាចធ្វើឲ្យគាត់ហ្នឹងងាយនឹងឡើងគីឡូហើយសុខភាពគាត់អត់សូវល្អផងដែរហើយបងប្អូនខ្លះពេលយប់ឡើងគឺគាត់ទំនេរគឺចូលចិត្តមើលអាកម្មវិធីមកប៉ាំងចាគ្រូបគ្រូបគ្រូបកណ្ដោងណាចាអញ្ចឹងធ្វើឲ្យគាត់ពេលដែលគាត់និយាយអញ្ចឹងគាត់ធ្វើឲ្យបងណា
จ้าគាត់និយាយទៅចាំដឹកដល់រសជាតិបាត់ទៅហើយចាមើលកម្មវិធីនឹងទូទួលឬក៏តាមទូរស័ព្ទចាពេលដែលគាត់ធ្វើទៅធ្វើឲ្យគាត់នឹងគឺទប់អារម្មណ៍អត់បានចង់ញ៉ាំចាអញ្ចឹងអញ្ចឹងឥឡូវខ្សែថាងពេលយប់ឡើងគឺបើសិនជាអាចគុំមើលកម្មវិធីទាំងអស់ចាបាទគុំមើលទូរស័ព្ទគេយកមកចាំមើលទូរស័ព្ទមើលអីបានប៉ុន្តែកម្មវិធីញ៉ាំហ្នឹងគឺយើងផ្អាកទៅមើលពេលហើយចេះទេដល់ចាដើរតាម online ដែលយើងមើលមកយើងមើលអីគឺចេញហ្នឹងឬគាត់យើងស្កប់នៅកន្លែងគេពងញ៉ាំហូបឬក៏រីវយូហូបវីដេអូបន្តមានតាមវីដេអូមួយហ្នឹងឯណាក្រោយមកទៀតគឺចេញមកសិនហ្នឹងតោះចាខ្សែស្រឡាយហ្នឹងហ្មងចាសិនអ្នករីវយូហូបចាចាអញ្ចឹងសំពើបងប្អូនដែលគាត់ត្រឡប់ទាំងអស់ហ្នឹងគឺគាត់ដើម្បីសុខភាពគាត់ក៏មើលកម្មវិធីហ្នឹងហើយយើងព្យាយាមកាត់បន្ថយការញ៉ាំអាហារដែលយើងញ៉ាំពីមុនរៀងចាស់ហើយយើងព្យាយាមកាត់បន្ថយហើយមុ
ពោះសិនទៅចាំយើងញ៉ាំប្រភេទញ៉ាំបាយផ្សេងបន្ថែមទៀតផងដែរដើម្បីឲ្យយើងមានអារម្មណ៍ថាពោះយើងតឹងហើយឆ្អែតបានយូរផងដែរចាហើយមួយវិញទៀតចំពោះបងប្អូនដែលគាត់ចង់បន្ថែមនៅការញ៉ាំអាហារដែលមានជាតិប្រូតេអ៊ីនឬក៏អាហារដែលមានជាតិម្សៅគឺគាត់ព្យាយាមជ្រើសញ៉ាំឲ្យថាឆ្លាស់គ្នាទៅវិញទៅមកដើម្បីឲ្យសុខភាពរបស់យើងហ្នឹងគឺវាមានវីតាមីនហើយនឹង ក្នុងរាងកាយរបស់យើងគ្រប់គ្រាន់ផងដែរចាហើយបើសិនជាបងប្អូនដែលគាត់ចង់ការពារកុំឲ្យលើសជាតិខ្លាញ់ឬក៏កុំឲ្យសុខភាពរបស់គាត់នឹងលើសជាតិខ្លាញ់ខ្លាំងក៏អាចជ្រើសជាប្រភេទអាហារប៉ុនដែលមានឈ្មោះថាអូឡាយ2ចាហើយប្រភេទហ្នឹងគឺលោកស្រីគាត់បាននិយាយក្នុងសូមុនដែរចាគឺពេលដែលយើងញ៉ាំទៅគឺវាអាចជួយការពារកុំឲ្យខ្លាញ់កាត់នៅក្នុងរាងកាយរបស់យើងហើយនឹងដុតជាតិខ្លាញ់នៅក្នុងច្រាហា គឺវាអាចជួយសុខភាពរបស់យើងនឹងកាន់តែល្អបន្ថែមទៀតផងដែរចាប្រហែលគឺជាប្រភេទចាប្រភេទផលិតផលដែលជួយចាទាញអាហារដែលយើងញ៉ាំតែប្រហែលហ្នឹងចេញពីរាងកាយរបស់យើងទាំងកាឡូរីទាំងខ្លាញ់ទាំងជាតិស្ករអីហ្នឹងឲ្យចេញពីខ្លួនរបស់យើងអនឡាញធ្វើចាចា ដូចបងប្អូនដែលពេលខ្លះដែលយើងជ្រុលដាក់ជ្រុលញ៉ាំម្ដាយគឺយើងញ៉ាំច្រើនជ្រុលអញ្ចឹងក៏យើងញ៉ាំចាប្រភេទអូឡៃធឺនឹងទៅក៏ជួយដែរចាកុំឲ្យអាហារវាកកនៅក្នុងខ្លួនយើងច្រើនចាចាខ្លួនយើងទុកតែលុយបានហើយកុំឲ្យកកចាអាហារកកខ្លាញ់អីចាបើខ្លាញ់ត្រូវទុកទៅធំបាត់បានហើយចាអរគុណចាអញ្ចឹងសំណួរចុងក្រោយបើសំណួរចុងក្រោយដើម្បីបានសុខភាពល្អតើញ៉ាំស្រានឹងវា ញ៉ាំស្រានឹងល្អអត់ណាអូអីដើម្បីបានសុខភាពល្អញ៉ាំស្រាល្អអត់ចាអត់ដល់ហើយ않는 게 좋은데요. 특히 와인 한 잔에는 70칼로리가 들어 있고요. 맥주 한 잔은 180칼로리가 들어 있기 때문에 밥 한 공기를 넘는 그런 높은 칼로리가 들어 있어서 우리 몸을 살찌게 하고 건강에도 좀 좋지 않은 반응을 나타낼 수가 있습니다. 우리 몸에서는 탄수화물보다는 알코올이 가장 먼저 사용되기 때문에 알코올이 에너지를 쓰이는 동안 탄수화물이나 지방이 그대로 몸에 남게 돼서 살이 찌거나 몸이 좀 힘들어지거나 아니면 몸이 무거운 느낌을 받을 수가 있는데요. 알코올은 포만감을 느끼게 하는 호르몬 렙틴의 분비를 저하시켜 또 가식도 만들 수가 있으니까 술은 되도록이면 안 드시는 게 좋습니다. 술을 자주 먹어서 몸 안에 지방과 독소가 많이 쌓였다면 여러분들 걱정하지 마시고 저희 티아라에 오셔서 디톡스로 관리하시기 바랍니다. ក៏ថាសម្បីសុខភាពគឺយើងអត់ញ៉ាំស្រាជាការល្អបើសិនបងក៏យកជាងដែរមែនតំត្រូវចាគ្រប់គ្រងគ្រប់គ្រងចាបើញ៉ាំស្រាសុបាយបងអត់ហ្នឹងក៏គ្រប់គ្រងដែរក៏ល្អដែរហើយចំពោះបើយើងញ៉ាំវាញហ្មងមួយកែវគឺស្មើនឹងវាមានជាតិកាឡូរីរហូតដល់ 70% ក្នុងរាងកាយរបស់យើងប៉ុន្តែបើសិនជាស្រាបៀវិញគឺយើងញ៉ាំមួយកែវគឺ180កាឡូរីចូលក្នុងរាងកាយរបស់យើងចាអញ្ចឹងគឺ ត្រូវស្មើយើងញ៉ាំបាយមច្ឆាហើយនឹងចាអញ្ចឹងចំពោះពេលដែលយើងញ៉ាំស្រាចូលក្នុងរាងកាយរបស់យើងគឺរាងកាយរបស់យើងគឺវាស្រូបអាចិតអាកុលនឹងសិនចាបំលែងជាធម្មពលអីផ្សេងៗប៉ុន្តែពួកអាហារដូចជាអាហារដែលមានជាតិម្សៅឬក៏ភេទខ្លាញ់អីគឺវានៅក្នុងខ្លួនយើងអត់ទៅណាទេចាអញ្ចឹងវាទៅតែជាតិអាកុលចាអញ្ចឹងគឺធ្វើឲ្យរាងកាយរបស់យើងនឹងវាមានជាតិខ្លាញ់ច្រើនចាគឺវាអាចប៉ះពាល់ដល់សុខភាពរបស់យើងផងដែរហ
chiet hormone đai mien chmua tha leptin hai chmua hormone nung vi trâu phalat nung knong nai kai jeung ban chan dambei top skat kom oi jeung heu rư ko jeung rư tha jeung chap khlien ai nung keu vi chue top skat pantae da pe chiet akor nung vi chou teu vi bom phlang a chiet hormone leptin nung
คลาสๆទៅគឺវាអត់សូវបានបច្ចេកអញ្ចឹងធ្វើឲ្យយើងនឹងរំថាឆាប់ហេវលឿនពេលដែលយើងញ៉ាំស្រានឹងចាចាបងសិនជាយើងញ៉ាំស្រាដែលយើងអង្គុយនៅក្នុងហ្មងហើយយើងញ៉ាំស្រាហើយមិនមែននេះគឺមានសាច់ខ្លែមមានគ្រឿងខ្លែមទៀតហើយមិនមានតែម្ចាស់អស់ម្ចាស់ថែម្ចាស់បងអញ្ចឹងគឺត្រូវតែពោពាសពេញតុកចាដើម្បីកំដោចាចូលជាមួយតែបងមួយទៀតគេថាបើសិនជាយើង មិត្តភ័ក្រណាយើងចាញ់បោកមិត្តភ័ក្រច្រើនថាចេះទៅផឹកទៅមិនអីទេមិនធាត់ទេចាបាទប៉ុន្តែដល់ពេលបងជំនឿជូនមិញថាគាត់នៅក្នុងមកកៅមានកាឡូរីឡើង 160%ហ្នឹងគឺជាបាយទេគ្រឿងខ្លាញ់គឺជាម្ហូបទៅចាំពីហ្នឹងហ្មងបាយម្ហូបហ្មងចារួចមកពេលហ្នឹងប៉ុន្តែញ៉ាំចូលឆ្ងាញ់អត់បងឆ្ងាញ់ឆ្ងាញ់អែមចាឡើងហើយឡើងហើយចាហើយចំពោះបងប្អូនដែរគាត់ចូលចិត្តចាគាត់ចង់សុខភាពល្អហើយចង់ទប់កុំឲ្យយើងញ៉ាំច្រើនលើ ខ្លាំងក្នុងពេកជាងពេលធម្មតាយើងគូកាត់បន្ថយការញ៉ាំស្រាចាជាការល្អហើយបើសិនជាបងប្អូនអ្នកគាត់មានអារម្មណ៍ថាគាត់ហូបស្រាច្រើនទៅជាតិពុលនៅក្នុងរាងកាយគាត់ឡើងខ្លាំងគាត់អាចជួយមកធ្វើស្វាកម្មឌីថុកនៅក្នុងឈាមសរសៃរាងបានដើម្បីជួយលាងជាតិពុលនិងលុបជាតិខ្លាញ់ចេញទៅគឺសុខភាពគាត់ល្អមកវិញហើយស្បែកគាត់រាងស្រស់ស្អាតមកវិញបានផងសូមកក់ហើយចាព្រោះថាជាតិពុលក្នុងខ្លួនហ្នឹងលើសចំនួនណាលើសចំណុះចាច
ហើយក៏ដឹងអំពីចាស់ទម្លាប់ប្រចាំថ្ងៃរបស់យើងដែលជាសំណួរចាស់ចុងក្រោយនេះគឺដូចជាសំណួរមួយដែលពេញបេះដូងហ្មងចាញ៉ាំស្រាມັນល្អទេជាទម្លាប់មិនល្អទេតែសួរថាឈប់ញ៉ាំអត់អត់ទេទេដែរចាជួយបងសិស្សបងប្អូនពេលខ្លះក៏គាត់កាត់បន្ថយដែរក៏មិនអាចអត់ញ៉ាំស្រាឬក៏ប្រភេទគ្រឿងសម្បងបានដែរនៅពេលដែលយើងមានកម្មវិធីជប់លៀងអាពាហ៍ពិពាហ៍ផាតធីអីអញ្ចឹងចាទៅជួបមិត្តភ័ក្តិបងប្អូនអញ្ចឹងតែងតែមានហើយចាលើកមួយកែវពីរកែវអីអញ្ចឹងចាប៉ុន្តែបងប្អូនទាំងអស់គ្នាគឺអាចស្វែងរកជាមួយនឹងចាំចាប់ដូនថែរក្សាសម្ផស្សធីរាដើម្បីបងប្អូនទាំងអស់គ្នាបានធ្វើការចាជួយបណ្ដឹងចិត្តពលវិក្នុងខ្លួនចាដែលពេលដែលយើងដាក់ទៅលើហើយយើងអាចមកធីរាបានចាជួយឲ្យជួយធ្វើម៉ាស៊ីន detox អញ្ចឹងទៅដើម្បីជួយឲ្យអស់ចិត្តពលពីក្នុងខ្លួនបាទជាពិសេសសម្រាប់អ្នកដាសាចាអ្នកដាសាព្រោះថាដាសាតែអ្នកដែលគាត់ញ៉ាំប្រភេទគ្រឿងស្រវឹងច្រើននៅពេលដែលគាត់ទៅ check សុខភាពគឺប៉ះពាល់ដល់ខ្លាំងជាងគេគឺថ្លើមចាគឺពុលថ្លើមចានេះច្បាស់តែម្ដងព្រោះនឹងដែរចាច្បាស់ហ្នឹងជាងមកធ្វើ detox នៅធីរាល្អខ្លាំងមែនតើចាអរគុណចឹងសន្មតថាចប់ហើយចាភាកមិនចប់មកដល់ហើយបងប្អូនចាចប់ខ្ញុំប៉ុណ្ណឹងតែម្ដងលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរសំជើញ네저희가바이오를통해서여러가지건강이라든지아니미용에대해서많이광고를하고있는데요저희티아라에오시면은여러분들이원하시는프로그램들이많이준비되어있습니다건강뿐만아니라여러가지상담도같이해드리기때문에오셔가지고건강체크도하시고또저희밑에보면인바디도있거든요지방체크도할수가있으니까스킨체킹과함께지방관리그다음에건강관리까지하러저희티아라에오시기바랍니다닥터티아라제품지금새로운제품들많이준비되어있으니까닥터티아라많이사랑해주시기바랍니다그다음에នៅធីរ៉ាតូគឺមានជាសេវាកម្មច្រើនហើយតាក់ទងនឹងការថែទាំសុខភាពហើយនឹងសម្រស់ចាគឺពេលបងប្អូនដែលគាត់តាក់ចងល់នឹងផ្សេងផ្សេងតាក់ទងនឹងសម្រស់ឬសុខភាពអីអាចចេញមកធីរ៉ាបានហើយនៅក្នុងជំនួយធីរ៉ាគឺមានម៉ាស៊ីនទំនើបច្រើនជាពិសេសនៅខាងក្រោមនៅកន្លែងដែរប្រឹក្សាយោបល់គឺមានម៉ាស៊ីនមួយ in body ហើយចំពោះម៉ាស៊ីនហ្នឹងគឺយើងអាច check up មើលឯថានៅក្នុងរាងកាយរបស់យើងនឹងលើសជាតិខ្លាញ់ឬក៏អត់លើសគីឡូឬក៏ខ្វះជាតិប្រូតេអ៊ីនឬក៏អីផ្សេងផ្សេងយើងអាចឆែកមើលតាមដានបានអញ្ចឹងពេលហ្នឹងគឺយើងពេលដែលយើងក្រោយពីប៉និតហើយយើងអាចដឹងថារបៀបនៃការថែទាំម៉េចដោយសាររុកសៃគាត់ឃើញគាត់ណែនាំជូនថាគួរតែថែទាំនៃការញ៉ាំរបស់ហាម៉េចហាក់ប្រានម៉េចគួរតែស្រកម៉ាងគីឡូគឺចេញមកលទ្ធផលមកទាំងអស់តែម្ដងអញ្ចឹងគឺងាយស្រួលក្នុងការថែទាំមែនទែនចាចាអូម៉ាស៊ីននេះស្វ័យប្រវត្តិទំនើបចាដូចជាដាក់ការដែលយើងទៅ check upបូមឈាមយកទៅធ្វើការពិនិត្យនៅឡាបូដែរចាព្រោះថានៅទីនេះបងប្អូនទាំងអស់គ្នាដែលគាត់តែងតែមកធីរាគឺនៅពេលដែលធ្វើសេវាកម្មហើយ
នៅពេលដែលគាត់អញ្ជើញទៅធ្វើការពិនិត្យសុខភាព check up គឺគាត់តែងតែទទួលបានលទ្ធផលល្អចាតែគាត់មានអារម្មណ៍ថាវ៉ាវមកធីរ៉ាធ្វើឲ្យគាត់ស្អាតហើយជួយសុខភាពរបស់គាត់ថែមទៀតចាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាស់ជិះមកធីរ៉ាទីតាំងផ្ទះលេខ1020ផ្លូវលេខ1952សង្កាត់ភ្នំពេញថ្មីខណ្ឌ40រាជធានីភ្នំពេញឬក៏តាក់ទងកាន់លេខទូរស័ព្ទ09947777086384001 012843355និង Facebook Page គឺមាន2ទី1គឺមានឈ្មោះថាគូរៀនធីរ៉ា Beauty និងទី2មានឈ្មោះថាធីរ៉ា Beauty Authentic ហើយក៏អរគុណផងដែរជាមួយបងប្អូនដែលគាំទ្រផលិតផលដុកទ័រធីរ៉ាអាចទិញពីដំណាក់ចែកចាយរបស់យើងខ្ញុំនៅទូទាំងប្រទេសឬក៏ទិញនៅក្នុងផ្សារទំនើប Aeon ក៏មាន Lucky ក៏មាន Guardian ក៏មានហើយនៅក្នុងផ្សារ Chipmong ក៏មានផងដែរហើយក៏សូមអរគុណផងដែរដល់ចាស់តារាកិត្តិយសគឺលោកសុភិរិទ្ធដែលបានជួយចូលរួមមានពាក្យពេចន៍យ៉ាងណាដែរចា៎បាទមានតែពាក្យពេចន៍មានតែអរគុណសម្រាប់ធីរ៉ាបាទតែបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលរួមហើយក៏បានផ្ដល់ជាយោបល់ពាក់ព័ន្ធជាមួយបញ្ហាសុខភាពព្រោះថាពេលខ្លះទៅយើងនៅខាងក្រៅយកបានដឹងទេពេលខ្លះយើងមើលគ្រាន់តែដឹងប៉ុន្តែវាអត់ច្បាស់លាស់ប៉ុន្តែនៅពេលមកដល់ទីនេះបានច្បាស់ហើយមួយទៀតគឺបានថែរក្សាសម្រស់នៅទីនេះធ្វើឲ្យសម្រស់កាន់តែខ្ពស់ជាងមុនចាក្មេងសុខសង្ហាចាអរគុណច្រើនសម្រាប់ការចូលរួមអរគុណដល់លោកស្រីបងប្អូនស្រីចាអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាជាមួយនឹងកិច្ចសម្ភាសន៍ហើយពេលនេះយកខ្ញុំទាំងអស់គ្នាសូមគោរពលា